គម្រោងដេញថ្លៃសំណង់ទ្វារទឹកនៅឃុំចោស្រុកអូរាំងអូវអាចលើកស្ទួយជីវភាពប្រជាកសិកររាប់ពាន់គ្រួសារនិងទប់ស្កាត់ពលករចំណាកស្រុកក្នុងពិធីដេញថ្លៃស្ថាបនាផ្លូវបេតុងនិងស្ថាបនាសំណង់ទ្វារទឹកដែលធ្វើឡើងនៅឯសាលប្រជុំសាលាស្រុកអូរាំងអូវនៅខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2024លោកនាងពុនណាមេឃុំចោបានថ្លែងឲ្យដឹងថាចំពោះការដេញថ្លៃសំណង់ទ្វារទឹកមួយកន្លែងនេះមានសារៈសំខាន់ណាស់សម្រាប់ស្តុកទឹកទុកនៅរដូវវស្សាហើយចែករំលែកឲ្យប្រជាកសិករប្រើប្រាស់ដើម្បីបង្កបង្កើនផលដំណាំស្រូវដំណាំរួមផ្សំផ្សេងទៀតនៅរដូវប្រាំងដើម្បីទ្រទ្រង់ជីវភាពគ្រួសារនិងអាចឲ្យកសិករផលិតស្រូវបានក្នុងមួយឆ្នាំពីរដងសំណង់ទ្វារទឹកនេះមានបណ្ដោយ11ម៉ែត្រនិងកម្ពស់3ម៉ែត្រត្រូវបានដាក់ដេញថ្លៃជាសាធារណៈដោយមានក្រុមហ៊ុន4ចូលរួមប្រកួតប្រជែងដើម្បីទទួលធ្វើជាសំណង់ទ្វារទឹកបម្រើផលប្រយោជន៍ជូនប្រជាកសិករការដេញថ្លៃគឺបានទៅលើក្រុមហ៊ុនគំសរួនក្នុងតម្លៃជាង107លានរៀលដែលទីតាំងសាងសង់សំណង់ទ្វារទឹកនេះស្ថិតនៅភូមិពុទ្ធាឃុំចោស្រុកអូរាំងអូវខេត្តត្បូងឃ្មុំលោកនាងពុនណាមេឃុំចោបានថ្លែងថាបើយើងមិនធ្វើសំណង់ទ្វារទឹកដើម្បីទប់ទឹកក្នុងរដូវវស្សាទេនោះទឹកនឹងហូរធ្លាក់ចូលទៅក្នុងស្ទឹងអស់លុះដល់រដូវប្រាំងប្រជាពលរដ្ឋច្បាស់ជាគ្មានទឹកប្រើប្រាស់បង្កបង្កើនផលនិងស្រោចស្រពដំណាំរួមផ្សំនោះទេប៉ុន្តែពេលធ្វើសំណង់ទ្វារទឹករួចរាល់ហើយគឺយើងអាចស្តុកទឹកទុកឲ្យប្រជាកសិករប្រើប្រាស់បានរាប់ពាន់គ្រួសារក្នុងនោះដំណាំស្រូវអាចធ្វើបានពីរដងក្នុងមួយឆ្នាំក្រៅពីនេះបងប្អូនកសិករអាចដាំដំណាំរួមផ្សំផ្សេងទៀតដូចជាអូលឹក1ហិកតាអាចលក់បានប្រាក់រហូតដល់12ទៅ13លានរៀលឯណោះក្នុងមួយឆ្នាំព្រមទាំងដំណាំត្រសក់ផងដែរដើម្បីផ្គត់ផ្គង់ទីផ្សារក្នុងស្រុកបើមានទឹកបង្កបង្កើនផលនិងដំណាំរួមផ្សំអាចនាំទៅកាន់ទីផ្សារលក់ដូរបានទៀតនោះគឺយើងអាចទប់ស្កាត់ពលករចំណាកស្រុកទៅធ្វើការនៅឯប្រទេសជិតខាងបានមួយកម្រិតជាមួយគ្នានេះដំណាំស្រូវបើលើសពីជំរុកគ្រួសារគឺត្រូវនាំទៅលក់នៅលើទីផ្សារទៀត Today ISP get connected